Tell me what's wrong and why you never said you felt that way. បងប្អូនគ្នានេះគឺជាវីដេអូតពីវីដេអូបន្សំកូនកូនបងប្អូនហើយវីដេអូនេះដែរខ្ញុំនឹងមកប្រាប់ពីរបៀបបុកមាន់របស់បងស្រីរបស់ខ្ញុំរបៀបបុកមាន់នេះគឺរបៀបបុកមាន់របស់អ្នកសៀមរាបចំហ្មងហ៎បងប្អូនតាមមើលពីរបៀបបុកមាន់ជាមួយខ្ញុំបងប្អូនមុនដំបូងយើងដាក់អាំងមាន់យើងឲ្យឆ្អិនអញ្ចឹងមកហើយនេះគឺជាបន្លែគ្រប់មុខមានជីគ្រប់មុខមានការ៉ុតជាមួយនឹងស្ពៃក្តោបហើយមាន់របស់យើងអាំងល្អមែនទែនបងប្អូនមាន់នេះចំនួន2ក្បាលផងដែរដំបូងយើងចាប់ដើមជីសាច់មាន់ចិញ្ច្រាំពីឲ្យរាងល្អិតៗបន្តិចដើម្បីយើងងាយស្រួលបុកឲ្យចូលជាតិល្អហើយនេះគឺជាខ្ទឹមក្រហមខ្ទឹមសជាមួយនឹងម្ទេសយើងដាក់អាំងវាអញ្ចឹងដើម្បីឲ្យវាមានក្លិនឈ្ងុយហើយបងប្អូនចង់ដាក់ខ្ទឹមក្រហមក៏បានអត់ក៏បានដែរបងប្អូនត្រូវដាក់ប្រហុកផងដែរបើមិនជាអត់ប្រហុកក៏ជាអត់ឆ្ងាញ់ទេហើយយើងនឹងសល់ក្នុងគឺយើងយកវាមកអាំងចឹងដែរដើម្បីយកវាទៅញ៉ាំជាមួយនឹងប្រហុកហើយយើងដាក់អាំងជាមួយនឹងចេកចឹងណាបានឈ្ងុយហើយនេះគឺជាដើមចេកជាមួយនឹងត្រយងចេកហើយនឹងត្រង់បងប្អូនណាបានពីមុខនេះគឺនឹងជាមកបងប្អូនដាក់ខ្ទឹមចូលជាមួយនឹងម្ទេសបុកវាឲ្យម៉ត់សិនចាំយើងដាក់គ្រឿងចូលហើយឥឡូវយើងចាប់ដើមដាក់ស្ករជាមួយនឹងប៊ីចេងចូលផងដែរយើងបុកវាឲ្យម៉ត់ល្អចាំយើងដាក់ប្រហុកចូលបងប្អូនប្រហុកអីក៏គាត់ធ្វើឆ្ងាញ់ដែរហើយឥឡូវយើងចាប់ដើមមកបុកដាក់ក្រងចូលបងប្អូនយើងបុកវាឲ្យម៉ត់ចាំយើងដាក់ទឹកមាន់ចូលហើយមានអ្នកជួយបាក់ជួយអីដែរបងប្អូនដោយសារតែមានរុយមានបារោមហើយនេះកម្មវិធីបញ្ចុះបងប្អូននៅផ្ទះអ៊ំស្រីអញ្ចឹងក៏នាំគ្នាមកជួយគ្នាធ្វើម្ហូបហើយយើងក៏ចាប់ដើមបុកមាន់ឲ្យវាម៉ត់ល្អចូលជាតិល្អហើយយើងក៏ចាប់ដើមភ្លក់វាទៅបងប្អូនមើលទៅឃើញតំណងអត់បងប្អូននេះគឺជារបៀបបុកមាន់របស់អ្នកខេត្តសៀមរាបហ្មងបើសិនជាបងប្អូនអត់ចូលដាក់ក្រងស្ទើបងប្អូនអាចច្បាច់ទឹកឆ្មាថែមបានបុកមាន់នេះបងប្អូនអាចថែមសណ្តែកគួរបុកជាមួយក៏បានដែរដើម្បីឲ្យបុកមាន់របស់យើងវាកាន់តែមានរសជាតិឆ្ងាញ់ឥឡូវនេះបុកមាន់របស់យើងហើយបងប្អូនអញ្ចឹងយើងក៏ចាប់ដើមមកភ្លក់បុកមាន់នេះបងប្អូនអាចដាក់ទៅតាមចំណង់ចំណូលចិត្តតែបើសិនជាដាក់គ្រឿងឲ្យដិតបានឆ្ងាញ់បងប្អូនហើយបុកមាន់នេះស្ទើរជូរក៏យើងថែមទឹកឆ្មាបានឥឡូវនេះបុកមាន់របស់យើងបានហើយមើលទៅតំណងអត់ពេលដែលមានបន្លែគ្រប់មុខអញ្ចឹងពេលញ៉ាំទៅរសជាតិឆ្ងាញ់មែនទេឥឡូវបុកម្ហូបរបស់យើងក៏បានរួចរាល់ហើយអស់ដែរបងប្អូនអញ្ចឹងក៏យើងចាប់ដើមរៀបហូបជុំគ្នាហើយនេះគឺជាផ្លែមៀនបងប្អូននៅតែគាត់មានផ្លែមៀនល្អៗមែនទេ